ស្ថ so ាប័នសន្តិសុខអន្តរជាតិស្នើឲរដ្ឋាភិបាលចិនទ្រុតផលិតលឺផលិតផលរបស់ក្រុមហ៊ុនបន្ទះឈីបអមេរិក Intel ដើម្បីការពារសន្តិសុខជាតិ។សមាគមសន្តិសុខអន្តរជាតិបានប្រមានការពិភាក្សាពុតិទី16ខែតុលាថារដ្ឋាភិបាលចិនគួរតែចាប់ផ្ដើមទ្រុតផលិតឡើងវិញជាប្រព័ន្ធលឺផលិតផលរបស់ក្រុមហ៊ុន Intel ដែលជាក្រុមហ៊ុនបន្ទះឈីបដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកដើម្បីការពារសន្តិសុខជាតិរបស់ប្រទេសចិន។ នេះបងតាមការចុបផ្សាយរបស់សាវិននីហ្គីសៀ។សមាគមសន្តិសុខអ៊ីនធឺណេតចិនដែលមានទំនាក់ទំនោរជាមួយរដ្ឋាភិបាលចិនបានស្នើឲ្យទីក្រុងបេកាំងចាប់ផ្ដើមត្រួតពិនិត្យផលិតภัณฑ์ឡើងវិញជាប្រព័ន្ធលឺផលិតផលរបស់ក្រុមហ៊ុនបន្ទាច់ឈីបអមេរិក Intel ក្រោមហេតុផលក្រុមហ៊ុននេះបន្តចូលរួមក្នុងសកម្មភាពដែលធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់ចិននិងគម្រាមកំហែងដល់សន្តិសុខជាតិរបស់ចិន។ ក្រុមហ៊ុនសន្តិសុខអ៊ីនធឺណិតចិនបានសរសេរបង្ហោះលើកញ្ញានីផ្លូវការរបស់ខ្លួនតាមបណ្ដាញទំនាក់ទំនងចិន WeChat កាលពីថ្ងៃទី16ខែតុលាថាបន្ទះជីប CPU របស់ក្រុមហ៊ុន Intel មានចន្លោះប្រហោងច្រើនផ្នែកសវត្ថិភាពប៉ុន្តែក្រុមហ៊ុននេះនៅតែបន្តលក់ជីវាជាធម្មតាដោយដូចគ្មានរឿងអ្វីកើតឡើង។ source មួយចាស់បានដែរថា Intel គឺជាក្រុមហ៊ុនផលិត Microprocessor ដ៏ធំបំផុតរបស់ពិភពលោក។ ដែលត្រូវបានប្រើប្រាស់នៅក្នុងបន្ទះ Chip CPU របស់កុំព្យូទ័រនិង Server ហើយអតិថិជនធំធំរបស់ក្រុមហ៊ុន Intel រួមមានទាំងក្រុមហ៊ុន Lenovo ក្រុមហ៊ុន Honor និងក្រុមហ៊ុន Xiaomi ផងដែរសមាគមនេះបានរិះគន់ភាពគួរឲ្យច្រតជិតបានរបស់ក្រុមហ៊ុន Intel ហើយបានអះអាងថាក្រុមហ៊ុនអាមេរិកមួយនេះមិនអើពើចំពោះការធំដែរឬពាក្យបណ្ដឹងរបស់អតិថិជនរបស់ខ្លួននោះឡើយ សមាគមនេះបានអះអាងថាក្រុមហ៊ុន Intel រួមជាមួយនឹងក្រុមហ៊ុនផ្សេងៗទៀតដូចជាក្រុមហ៊ុនផលិតកុំព្យូទ័រជាមុខគេរបស់สหรัฐอเมริกา HP ជាដើមកំពុងប្រាស្រ័យប្រាជន៍ IPMI របស់ខ្លួនដើម្បីជួលលួចតាមដានសកម្មភាពរបស់អ្នកប្រាស្រ័យប្រាជន៍ server